nhưng cái ta bông ôn từ ngọc này ngó thà ta hay đây bạn chỉ video để dương upload cho từក្នុង YouTube channel rồi bảo dương admin nè mới rồi có min nè mới đấy bàn tay tay bông bọt tăng mua là hay nhưng cái ta bông ôn bảo có chỉ ngó hay trong năng pi mua là hết thà ta mua là đấy dương thưa câu ấy rồi có bài mấy bạn chỉ admin nè mới video bảo dương nên trong video này nhôm đừng bình nhớ ở vùng buôn chùm nói từ bông ôn ngọc này nơi hãy đấy bạn chỉ kỹ upload video rồi bảo chứ hay dùng nói sầm khăn mới tiết nhưng pra thì sao cái upload video web nó đầm bì lỗ hay upload tới cứ mình lại mới cho anh tại bắt đầu ok chăng sầm ra bông bông đây tham mấy từng ở kia nhưng người ta chụp bật tiền rừng rài bẹp nó có bành hà bẹp nó về để dừng upload video cho từ kênh channel cứ admin lại mới thế dân thua ở buổi quạt bạn thực chất thì có lên trong bản toการผลิตวิดีโออัปโหลดจากตัวช่อง channel ยังยมเอาบางคนออกนี่มือวิดีโอนี้ให้ประสานแบบมีจุดเด่นนักความคาดส่งเป็นมาแถมtớiดับไปเอาการนี้หรือก็วิดีโอหรือก็ channel YouTube เราบอกยังหล่อมีคุณภาพดับไปอาจจะได้จุดร้านหรือก็เอา channel YouTube บอกยัง grow up นั่นไงโอเคยังยมมีปุ่มปูนจุดน้อยมาใจลำไรบางคนออกนี้สำหรับชื่อจุดนั้นดังให้โดยยมไปเจอยังมีจุดหน่อยใดบางโปรความคาดแต่บุกเป็นประเทศแต่มูลค่าได้วิดีโอในช่อง YouTube ทะเลเดบเบอร์หรือก็อัดมีเนี่ยมืออย่างไงที่มุ้ยคือวิดีโอได้อัดมีคุณภาพดีคือมีในท่าเป็นได้ยังอัปโหลดวิดีโอเป็นได้ยังผลิตวิดีโอคือบางโปรอัดมีคุณภาพหรือก็คลัมซาหน้ามวยหล่อสำหรับโอดินบ่យើងឬក៏ subscriber ឬក៏អ្នកតាមដាន channel របស់យើងផលិតឲ្យក្រនតែបានគឺឲ្យរួចតែពីដៃអញ្ចឹងគេអត់លេងគេចូលមើលវីដេអូរបស់យើងហើយគឺគេឈប់មើលវីដេអូរបស់យើងមានន័យថា channel របស់យើងគឺអត់មានអត្តន័យទេអញ្ចឹងគេអត់មើលវីដេអូរបស់យើងទេទី2គឺតកតងទៅនឹងការផុសវីដេអូអត់ទៀងទាត់ទេហើយបងប្អូនកុំប្រៀបធៀបណា channel ធំគេបង្ហោះពេលណានៅតែមានអ្នកមើលចឹងប៉ុន្តែសម្រាប់ channel តូចៗរបស់យើងបើសិនបើយើងអត់កំណត់ពេលវេលាណាមួយជាពេលដែលមានអ្នក online ច្រើនទេអញ្ចឹងធ្វើឲ្យមានបញ្ហាទៅលើ channel របស់យើងហើយយើង upload ចោលទៅយើងអត់មានអ្នកមើលដែរប៉ុន្តែយើងកំណត់ពេលណាមួយដែលថាមាន active មានគេ online channel របស់យើងច្រើននៅពេលណាយើង upload នៅពេលហ្នឹងទៅគឺអាចនឹងមានអ្នកមើលហើយ channel របស់យើងអត់សូវមានសកម្មភាពអញ្ចឹងមានន័យថាchannel របស់យើងគឺអត់មាន active ទេមានតែទុកចោលពេល upload បាន upload វីដេអូទៅតទៅពី upload ហើយទុកចោលអញ្ចឹងវាអត់ល្អទេយើងត្រូវតែមាន active ទៅលើ channel របស់យើងដូចជាយើងចូលទៅមើលវីដេអូគេប៉ុន្តែហាមផ្ដាច់មើលវីដេអូខ្លួនឯងណាគ្រាន់តែយើងមើលវីដេអូគេcomment វីដេអូគេឬក៏ like វីដេអូគេទៅហ្នឹងហើយដើម្បីឲ្យ channel account របស់យើងឬក៏ account របស់យើងហ្នឹងគឺមាន active ជាប្រចាំហ្នឹងហើយអញ្ចឹង YouTube វាគិតថា account ហ្នឹងល្អដែរយើងវាអាចនឹង suggest នៅ channel YouTube របស់យើងទី4គឺបែងចែកច្បាស់តាក់ទងទៅនឹងការផុស long និងផុស short ជាទូទៅខ្ញុំឃើញបងប្អូនមួយចំនួនគឺអាចនឹងផុស long ផងផុស short ផងអញ្ចឹងពេលដែលយើងផុស short មានអ្នកមើល short ច្រើនពេលដែលយើងផុស long អត់មានអ្នកមើលទេយើងបើសិនតែយើងធ្វើទាំងពីរវាអាចនឹងមានបញ្ហាប៉ុន្តែខ្ញុំឲ្យបងប្អូនអរគ្នាជ្រើសរើសមួយបើសិនបើ channel របស់យើងធ្វើ long យើងចាប់ផ្ដើមតែ long ទៅយើងបង្ហោះតែ long ទៅបើសិនបើយើងធ្វើ short បង្ហោះតែ short ទៅបានហើយកុំច្រឡំគ្នាអាចថា long យើងបង្ហោះមួយទៅអត់អីទេកុំឲ្យថាគូបំណងយើងចង់បានទាំងពីរអាហ្នឹងគឺពិបាកបន្តិចគឺអត់បានទាំងពីរតែម្ដងហ្នឹងហើយយើងបែងចែកច្បាស់ការធ្វើ content ដែលមិនពេញនិយមគឺត្រង់ចំណុចនេះល្អចង់បញ្ជាក់ថាបងប្អូនអរគ្នាត្រូវរើសប្រភេទវីដេអូឬក៏ content ដែលពេញនិយមពេលបច្ចុប្បន្នឬក៏ជាប្រភេទ content ដែលមិនចេះគេថាមិនចេះរីងស្ងួតគឺមានតែ content ហ្នឹងគឺនៅរស់រវើករហូតគេចូលចិត្តមើលរហូតអញ្ចឹងបងប្អូនអាចសម័យមើលតើ content បែបណានៅក្នុង YouTube មាន reference ច្រើនមែនតើបងប្អូនកលេចមើលទៅបងប្អូនមើលគំរូវីដេអូគេទៅអញ្ចឹងណាហ្នឹងហើយអញ្ចឹងជ្រើសរើស content ណាដែលរស់បានយូរហើយគេចូលចិត្តមើលរហូតចំណងជើងមិនចាប់អារម្មណ៍ជាទូទៅត្រង់ចំណុចនេះគឺសំខាន់ពេលខ្លះយើងដាក់ចំណងជើងវែងពេកក៏មិនកើត
ខ្លីពេកក៏មិនកើតអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាសិក្សាបន្ថែមតើតើទាំងចំណងជើងយើងដាក់យ៉ាងណាឲ្យត្រូវជាមួយនឹងប្រធានបទនៃវីដេអូរបស់យើងតើវីដេអូរបស់យើងនិយាយអំពីអីបងប្អូនដាក់ចំណងជើងហ្នឹងខ្លីខ្លឹមស្អាតល្អហ្នឹងហើយ thumbnail សំខាន់មែនតើបងប្អូន thumbnail នេះបងប្អូនត្រូវតែរចនាឲ្យបានស្អាតហើយទៅឬក៏ធ្វើយ៉ាងណាឲ្យតាក់ទាញណា thumbnail នេះ YouTube ទុកពេលឲ្យយើងរយៈពេល1អាទិត្យណា1អាទិត្យបើសិនបើ thumbnail របស់យើងមានភាពតាក់ទាញគេចុចមើលនៅលើវីដេអូរបស់យើងច្រើន YouTube នឹង suggest មកនឹងរុញវីដេអូរបស់យើងឡើងលើមកប៉ុន្តែក្នុងរយៈពេល1អាទិត្យបើសិនបើវីដេអូមួយហ្នឹងគេអត់ចុចមើលទេមានន័យថាថ្ងៃទី8ទៅគឺ YouTube ទៅទាញតម្លាក់ចុះក្រោមអញ្ចឹងវាអត់ suggest ទៀតទេអញ្ចឹងធ្វើឲ្យវីដេអូរបស់យើងគឺធ្លាក់គេលែងមានអ្នកមើលឃើញហើយអញ្ចឹងធ្វើឲ្យ channel របស់យើងគឺលេងក្រោគឺចប់អត់មានអ្នកមើលអត់មានអ្នកឃើញទេហ្នឹងហើយអញ្ចឹងសំខាន់គឺតាក់ទងទៅនឹង thumbnail នេះបងប្អូនណាដូចខ្ញុំនិយាយអញ្ចឹងកុំប្រៀបធៀបជាមួយនឹង channel ធំយើងត្រូវតែគិតអំពីខ្លួនយើងព្រោះយើងនៅ channel ទូចនៅឡើយអញ្ចឹងយើងទៅធ្វើយ៉ាងណាឲ្យមានភាពតាក់ទាញធ្វើយ៉ាងណាឲ្យល្អធ្វើយ៉ាងណាឲ្យគេចូលចិត្តចុចទៅលើវីដេអូរបស់យើងសំខាន់គឺ thumbnail ហ្នឹងមកសំខាន់មួយទៀតគឺតាក់ទងទៅនឹងការប្រើប្រាស់ជាមួយនឹង tag ឬក៏ content tag នេះបងប្អូនត្រូវប្រើឲ្យត្រូវជាមួយនឹង content វីដេអូរបស់យើងបើសិនបើបងប្អូនប្រើតែពាក្យទេអាហ្នឹងក៏វាអត់ត្រូវដែរខ្ញុំឃើញថាបងប្អូនមួយចំនួនគឺអត់ទាន់យល់ដឹងច្បាស់អំពីការប្រើ tag ហើយនឹង keyword នៅលើ channel YouTube ទេបងប្អូនត្រូវបែងចែកជាពីរ keyword គឺប្រើជាមួយនឹង channel រួមតើ channel របស់យើងនិយាយអំពីអីបើសិនបើយើងនិយាយអំពីដំណើរកម្សាន្តឬក៏និយាយអំពីការ cooking ឬក៏និយាយអំពី content បែប AI ណាយើងទៅសេ keyword រួមមកតើ channel របស់យើងនិយាយអំពីអីដល់ឡែក tag យើងប្រើប្រាស់ជាមួយនឹងវីដេអូប៉ុន្តែវីដេអូនេះនិយាយអំពីអីឧទាហរណ៍ថាខ្ញុំឧទាហរណ៍ជាក់ស្ដែងហ្មងគឺនិយាយអំពី channel របស់យើងនិយាយអំពី cooking យើងនិយាយ keyword គឺ cooking ទាំងអស់ណា cooking អីធ្វើអីយើងទៅសេនៅក្នុង keyword ហ្នឹងដល់ឡែក tag យើងប្រើនៅក្នុងវីដេអូប៉ុន្តែវីដេអូហ្នឹងយើងនិយាយអំពីសម្លកកូរអញ្ចឹងយើងប្រើ tag តែសម្លកកូរទៅបានហើយតើតើនឹងសម្លបែបខ្មែរអញ្ចឹងទៅដល់វីដេអូក្រោយយើងនិយាយអំពីម្ជូរគ្រឿងសាច់គោអីចឹងទៅអញ្ចឹងយើងប្រើ tag ជាមួយម្ជូរគ្រឿងសាច់គោឬក៏ផ្សេងអញ្ចឹងទៅអញ្ចឹងនេះគឺជាការប្រើប្រាស់ tag ហើយនឹងប្រើប្រាស់ keyword គឺផ្សេងគ្នាណាអញ្ចឹងកុំយល់ច្រឡំឬក៏ប្រើទៅពីទៅពីគឺអត់រុញ channel របស់យើងទេទី9ចុងក្រោយគឺមកពីការ update បងប្អូនដឹងស្រាប់ហើយមួយរយៈនេះគឺក្រុមហ៊ុន YouTube update ខ្លាំងមែនតើ remove ខ្ទេចអស់ហើយហ្នឹងហើយលុប channel ខ្ទេចអស់ហើយចឹងមកថាការ update របស់ក្រុមហ៊ុន YouTube ក៏អត់ suggest ឬក៏អត់ឲ្យគេមើលវីដេអូរបស់យើងដែរប៉ុន្តែអានេះជាចំណុចចុងក្រោយទេវាអត់មានអីជាចាំបាច់ទេអ្វីសំខាន់ចំណុចទី1ដល់ចំណុចទី8នេះដែលបងប្អូនត្រូវគិតត្រូវធ្វើដើម្បីឲ្យគេមើលវីដេអូរបស់យើងច្រើនចំណុចបន្ទាប់ខ្ញុំបង្ហាញអំពីការ upload វីដេអូធ្វើយ៉ាងណាដើម្បីឲ្យត្រឹមត្រូវឬក៏ធ្វើយ៉ាងណាដើម្បីឲ្យមានអ្នកមើលច្រើនខ្ញុំចុចកន្លែង create ឡើងនេះតោះមកខ្ញុំ upload វីដេអូចូលខ្ញុំទាញវីដេអូរបស់ខ្ញុំចូលតោះចំណុចនេះគឺតាក់ទងទៅនឹង title អញ្ចឹងវីដេអូរបស់យើងនិយាយអំពីអីក្នុងនេះខ្ញុំនិយាយអំពីការសរសេរការឡានកូនឡានខ្ញុំធ្វើអំពីកូនឡាននេះបងប្អូនណាឡាននេះខ្ញុំវាតបងប្អូនអ្នកគ្នាធ្លាប់បានឃើញនេះខ្ញុំប្រើ AI សុទ្ធហ្នឹងហើយនេះអូខេអញ្ចឹងខ្ញុំអត់អីច្រើនទេខ្ញុំទៅសេនេះហ្មងឧទាហរណ៍ថាខ្ញុំថា OC ខាអញ្ចឹងខ្ញុំទៅសេប៉ុណ្នេះបងប្អូនណាតាក់ទង title ខ្ញុំសេតែប៉ុណ្ណឹងបានណាអូខេ description ចំណុចបន្ទាប់ខ្ញុំចាប់ដើមដាក់ជាប្រភេទ mention ទៅលើ channel របស់ខ្ញុំនៅក្នុង description នេះ0អូខេ TV អូខេនេះ channel របស់ខ្ញុំហើយអូខេ channel ថ្មីរបស់ខ្ញុំទេបន្ទាប់មកកន្លែង thumbnail នេះយើង design ឲ្យស្អាតតាក់ទងទៅនឹង
បែបប៉ុណ្ណឹងឡានឬក៏បងប្អូនយកលក្ខណៈ custom នៅក្នុងនឹងក៏បានដោយសារតែយើងនិយាយអំពីឡានដែរយើងអត់មានអីផ្សេងក្រៅពីឡានហ្នឹងទេយើងយក custom កន្លែងហ្នឹងទៅ playlist បងប្អូនដាក់ជាប្រភេទ video តើវីដេអូយើងចង់និយាយពីអីនៅក្នុង channel របស់យើងនឹងជួនកាលនិយាយអំពីឡាននិយាយអំពីម៉ូតូនិយាយអំពីអីផ្សេងណាយើងបងប្អូនធ្វើតាម playlist ពីមួយបែងចែកប្រភេទវីដេអូរបស់យើងចំណុចបន្ទាប់ខ្ញុំ scroll ចូលមកក្រោមបងប្អូនកន្លែងនេះយើងយក not made for kids អូខេយើងកន្លែងនេះគឺយើងយក no អូយក yes បងប្អូនណាដោយសារតែ content របស់ខ្ញុំគឺនិយាយអំពី AI ត្រង់ចំណុចហ្នឹងបើសិនបើ content របស់យើងនិយាយអំពី AI បងប្អូនត្រូវយក yes បើសិនបើ content របស់យើងមិននិយាយអំពី AI ទេជារបស់ពិតយើងប្រើ no ណាសូមបញ្ជាក់ពួកអី YouTube វាដឹងដែរថាវីដេអូហ្នឹងជា AI ឬក៏ជារបស់ពិតហ្នឹងហើយអញ្ចឹង content នេះជាក់ស្ដែងជាAI ខ្ញុំយក yes ចំណុចបន្ទាប់ត្រង់ចំណុចនេះគឺនិយាយអំពី keyword អញ្ចឹងខ្ញុំលុប keyword នេះចេញហើយយើងនិយាយអំពី keyword តើយើងចង់បាន keyword ឬក៏យើងដាក់ keyword របៀបម៉េចដើម្បីឲ្យត្រូវជាមួយនឹង content របស់យើងអញ្ចឹងtag គឺខ្ញុំដាក់តែប៉ុណ្ណេះទេជាការឧទាហរណ៍ដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនរៀបចំតកតងត្រង់ចំណុច detail នេះគឺប៉ុណ្្នឹងមកតែប៉ុត description នេះគឺមានអីដែលច្រើនទៀតត្រូវយើងបំពេញណាអញ្ចឹងមានអីដែលតកតងទៅនឹងប្រធានបទឬក៏វីដេអូរបស់យើងគឺយើងបំពេញតែហ្នឹងទៅហើយ thumbnail នេះគឺដូចខ្ញុំបញ្ជាក់អញ្ចឹងគឺយើងអាចយក custom ចេញពីវីដេអូនឹងបានដោយសារតែវីដេអូរបស់យើងគឺនិយមពីឡានតែមួយទេអូខេអញ្ចឹងខ្ញុំចុច next ត្រង់ចំណុចនេះគឺជាកន្លែងមួយសម្រាប់ឲ្យបងប្អូនធ្វើការដាក់ end screen ហើយនឹងcard ដើម្បីជួយ promote វីដេអូរបស់យើងផ្សេងទៀតដោយឡែក channel របស់ខ្ញុំគឺអត់ទាន់មានវីដេអូអីសោះខ្ញុំមានតែមួយហ្នឹងទេខ្ញុំអត់ត្រូវការដាក់ទេដាក់អត់បានតែដែរខ្ញុំចុច next អូខេអញ្ចឹងកន្លែងនេះជាកន្លែងមួយសម្រាប់កំណត់ឬក៏ check នៅ copyright ទៅលើវីដេអូរបស់យើងតើវីដេអូរបស់យើងជាប់ copyright អត់មានបញ្ហាអីអត់បើសិនបើអត់មានបញ្ហាទេវាដាក់ tick បោក kill ឡើងនេះអញ្ចឹងវាអត់ទាន់បញ្ជាក់ដោយយើងទេដោយសារតែយើង upload ទៅបានតែ 76% ទេអ៊ីនធឺណិតរបស់ខ្ញុំគឺថ្ងៃហ្នឹងគឺដើរយឺតមែនតើដើរដាច់វីដេអូ300មេសោះគឺដើរយឺតមែនតើហ្នឹងហើយអូខេអញ្ចឹងចំណុច next ត្រង់ចំណុចនេះខ្ញុំបញ្ជាក់បងប្អូនទាំងគ្នាហើយជាចំណុចសំខាន់ដែលបងប្អូនទាំងអស់គ្នាត្រូវដឹងឬក៏ឆ្ងល់ថា private អ្មេ unlist public ឬក៏ schedule ជាទូទៅបងប្អូនទាំងគ្នាឃើញគេដាក់ជា unlist ណាព្រោះ private ហ្នឹងគឺយើងបង្ហោះវីដេអូសម្រាប់ផ្ទាល់ខ្លួនអត់ឲ្យមានអ្នកណាមើលទេក្រៅតែយើង share link យើងក៏យើង share link ទៅម្នាក់ហ្នឹងទៅទើបអាចមើលវីដេអូរបស់យើងបានប៉ុន្តែអ្វីសំខាន់ត្រង់ចំណុចនេះគឺ unlist ខ្ញុំបញ្យល់បងប្អូនទាំងគ្នាពីចំណុច unlist ហើយនឹង schedule ហើយនឹង public យើងខ្ញុំយក public មុនជាទូទៅវីដេអូដែលយើង upload ខ្ញុំហាមផ្ដាច់ទាំងអស់គ្នាគឺហាមចុច public ដោយសារអីក្នុងករណីដែលយើងចុច public វាមានគុណវិបត្តិត្រង់ថាYouTube អត់តរៀបចំវីដេអូរបស់យើងរួចរាល់ទេតាក់ទងទៅនឹងករណីដែលយើងវីដេអូរបស់យើង Full HD ឬក៏ 2K ឬក៏ 4K អញ្ចឹងវាមិនតរៀបចំវីដេអូរបស់យើងរួចជាស្រេចទេពេលយើង public ទៅវីដេអូរបស់យើងគឺអាចនឹងរដេរដបឬក៏មិនច្បាស់ព្រាវឬក៏ដំណើរការមិនល្អទេមួយទៀតករណីដែលយើងមាន ad ហើយ channel របស់យើងគឺអាចរលួយបានហើយអញ្ចឹងវានឹងអត់តរៀបចំ ad ឲ្យយើងរួចរាល់ទេអញ្ចឹងវាធ្វើឲ្យវីដេអូមួយហ្នឹងមិនអាចរលួយបានតាន់ពេលទេណាដោយសារតែមិននឹងតែ ad ដាក់គួរដាក់កន្លែងណាឬក៏យ៉ាងម៉េចទេអញ្ចឹង YouTube អត់តរៀបចំឲ្យទេអញ្ចឹងខ្ញុំហាមផ្ដាច់បងប្អូនទាំងនេះកុំអានចុច public អ្វីដែលបងប្អូនទាំងអស់គ្នាត្រូវធ្វើគឺមានពី unlist ហើយនិង schedule ត្រង់ចំណុចនេះជាទូទៅយើងប្រើជាមួយនឹងunlist ហ្នឹងគឺមានន័យថាយើងដាក់ជាវីដេអូហ្នឹងជា unlist សិនក្នុងករណីនេះគឺមានសារៈសំខាន់ថាកំណត់វីដេអូឲ្យរួចរាល់ឲ្យ YouTube រៀបចំវីដេអូរបស់យើងឲ្យរួចរាល់ទើបយើងចុចជា public រួចរាល់ត្រង់ថាឲ្យរៀបចំទៅលើ Full HD វីដេអូរបស់យើង resolution ទៅលើវីដេអូរបស់យើងគឺឲ្យរួចរាល់គឺថា 2K រួចរាល់ ready 2K ready 4K មួយទៀតគឺរៀបចំ ad គឺឲ្យ YouTube រៀបចំ ad ទៅលើវីដេអូរបស់យើងតែគួរដាក់កន្លែងណានៅកន្លែងណាពេលដែលយើង public ទៅគឺមាន ad ស្រាប់តែម្ដងយើងវីដេអូហ្នឹងគឺពេញលេញក្នុងការរលួយបាន
ចំណុចសំខាន់មានតែពីរហ្នឹងទេឬក៏បងប្អូនទាំងអស់គ្នាដាក់ជា schedule នេះក៏ល្អមួយយ៉ាងដែរសម្រាប់បងប្អូនទាំងអស់គ្នាគឺមានន័យថាកំណត់ពេលវេលាណាមួយដែលយើងចង់ public វីដេអូរបស់យើងចេញណាយើងចង់ថ្ងៃស្អែកម៉ោងប៉ុន្មានដែលយើងចង់ឲ្យវីដេអូហ្នឹង public ចេញណាអញ្ចឹង analyst ឬក៏ schedule ល្អដូចគ្នាតើបងប្អូនប្រើប្រាស់មួយណាក៏បានដែរប៉ុន្តែជាទូទៅយើងប្រើជាមួយនឹង analyst ល្អជាង schedule មានន័យថា ready ពេលណាយើងចុចមក public ពេលហ្នឹងតែម្ដងហ្នឹងហើយអញ្ចឹងបងប្អូនកំណត់ខ្លួនឯងទៅ schedule ក៏បាន analyst ក៏បានដែរអញ្ចឹងវីដេអូរបស់យើងគឺ upload រួចរាល់ហើយកំពុងតែ process 2K វាចំណាយពេល3នាទីអញ្ចឹងចំណុចសំខាន់នៅក្នុងវីដេអូនេះខ្ញុំចង់បញ្ជាក់ទាក់ទងទៅនឹង analyst ហើយនឹង8 9ចំណុចថាទេបានជាគេអត់មើលវីដេអូរបស់យើងហើយការ upload វីដេអូរបស់យើងគឺត្រឹមត្រូវអត់ហើយយើងធ្វើយ៉ាងណាដើម្បីវីដេអូរបស់យើង ready មុននឹងយើង public អូខេអញ្ចឹងខ្ញុំគិតថាបងប្អូនអ្នកគ្នាយល់ឬក៏បងប្អូនអ្នកគ្នាច្បាស់ហើយទាំងត្រង់ចំណុចដែលខ្ញុំបង្ហាញនេះដើម្បីឲ្យរីកចម្រើនទាំងអស់គ្នាក្នុងវិស័យ YouTube ជាពិសេសបងប្អូនដៃថ្មីដែលគេនិយមហៅដៃថ្មីណាយើងខ្ញុំហៅដៃថ្មីដែរទៅយើងឲ្យស្វែងយល់បន្ថែមចន្លោះប្រហោងឡើយណាបងប្អូនពេញកន្លែងហ្នឹងទៅដើម្បីឲ្យរីកចម្រើនទាំងអស់គ្នាទៅអូខេអញ្ចឹងខ្ញុំមានបណ្ដឹងចែករំលែកបងប្អូនទាំងគ្នាសង្ឃឹមថាបងប្អូនតាមតន់យល់អ្វីដែលខ្ញុំបញ្យល់បងប្អូនទាំងគ្នាដើម្បីរីកចម្រើនទាំងអស់គ្នាក្នុងវិស័យ YouTube អរគុណគ្រប់គ្នាជួបគ្នានៅវីដេអូក្រោយ